ព្រះអង្គព្រះអង្គយំណានេះដេគុណដេគុណនេះណាដេគុណណាហើយព្រះអង្គណាទៀតប៉ុន្តែខ្ញុំកណាមើលទឹកពភៈគ្រប់អង្គគឺដឹងពីជំរឿជំរឿទឹកបតីព្រះអង្គដែលមិនគួរណាលោកគ្រូលាចាសិក្ខាបទសោះអានឹងតាមដែលខ្ញុំកណាមើលទឹកបតីព្រោះពេលនោះខ្ញុំកណាឡៃនិយាយមីក្រូដែរអត់បានមើលព្រះអង្គទេប៉ុន្តែនៅពេលដែលវីដេអូឃើញច្រើនអឺជាការដែលព្រះអង្គសោកគិតថាមិននឹកស្មានដល់លោកគ្រូទៅចោលកូនសិស្សកណាហើយកូនសិស្សប្រសក់កូនសិស្សលោកនៅខាងក្រៅក៏ហាក់បីដូចជាមិនគួរឲ្យជឿថាលោកគ្រូសឹកម្នាក់ម្នាក់ឃើញទឹកមុខហាក់បីដូចជាសោះកក្រោះអញ្ចឹងតាមពិតលោកគ្រូអត់បានប្រគេនដំណឹងមុនជូនដំណឹងមុនឲ្យបានពេលយូរទេព្រោះការដែលកំណត់លាចាសិក្ខាបទនិងការដែលគម្រោងគឺមានយូរដែរហើយណាមានយូរដែរហើយហើយពេលវេលាដែលជាក់លាក់ហ្នឹងគឺប្រហែលជាមួយខែហ្នឹងឯងក្រោយដែលខ្ញុំកណាបានទៅទូលសម្ដេចជាអង្គម្ចាស់ព្រះមហាសមេធាធិបតីនិងសម្ដេចដែលជាអាណាព្យាបាលរបស់ខ្ញុំកណានៅវត្តបទុមវតីអញ្ចឹងទ្រង់បានជ្រាបរួចហើយតែគ្រាន់តែថាមិនភ្ញាក់ផ្អើលអ៊ូអរអីទេព្រោះសម្ដេចលោកបានជ្រាបនិងបានដឹងថ្ងៃខ្ញុំកណាលើចាកសិក្ខាបទតែសម្រាប់កូនសិស្សគឺអត់បានប្រកេតមុនកណាអត់បានប្រកេតមុនឲ្យបានដឹងខ្លាចក្រែងលោកូនសិស្សដឹងទៅថាលោកគ្រូសឹកថ្ងៃនេះថ្ងៃនោះកូនសិស្សប្រាប់ញោមញោមតើប្រាប់ញោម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 គាត់អញ្ជើញមកថ្ងៃនឹងច្រើនប្រកាសណាមានអ្នកស្រឡាញ់មិនចង់ឲ្យសឹកហ្នឹងមានយំអីច្រើនអីទៅលោកគ្រូចិត្តវាអត់ដាច់ធ្វើអារម្មណ៍វាមិនបានតែពេលដែលឃើញញោមញោមយំខាត់ហ្នឹងហើយប៉ុន្តែលោកគ្រូចង់ឲ្យដឹងថាពេលដែលលោកគ្រូសឹកគឺដឹងតែម្ដងហ្នឹងហើយដឹងតែម្ដងអញ្ចឹងមិនដឹងថាញោមញាតនៅទីណាខ្លះទេដែលស្រឡាញ់ចូលចិត្តសម្រាប់ខ្ញុំកណាខ្ញុំបាទខាត់ក៏មិនបានគ្រាន់តែមកស្ដាយប៉ុណ្ណឹងឯងប៉ុន្តែគ្រាន់ថាសភាវៈពិតរបស់សត្វលោកមានបួសហើយនឹងមានសឹកជាធម្មតាអ្វីអ្វីគឺវាមិនទៀងហើយមួយទៀតនោះគឺញោមញោមគាត់ច្រើនតែខមមិនច្រើនតែឆាតមកហេតុអីខ្ញុំកណាដាច់ចិត្តទៅចោលកូនសិស្សម្លេះអញ្ចឹងបើគិតពីកូនសិស្សនេះបើគិតពីកូនសិស្សណាកូនសិស្សមុនមុនហើយនឹងកូនសិស្សឥឡូវនៅតែកូនសិស្សដូចគ្នាទេកូនសិស្សមុនទៅចោលគ្រូកូនសិស្សឥឡូវនេះ គ្រូសឹកចោលទៅប៉ុណ្្នឹងឯងតែគ្រាន់ថាឲ្យខ្ញុំកណាទៅណាឲ្យឆ្ងាយពីប្រាសាទនាងខ្មៅនេះមិនអាចទេកណាមិនអាចទេអញ្ចឹងហើយបានពេលវេលាហ្នឹងវាដល់អញ្ចឹងវាដល់ជាកុហកអញ្ចឹងហើយខ្ញុំកណាបានកំណត់ពេលវេលាហ្នឹងស្រេចហើយហើយក៏នឹងដឹងថាស្ថានភាពនឹងមានបែបនឹងស្រេចហើយហើយក៏នឹងដឹងថាពុទ្ធបរិស័ទនឹងមានការសោកស្ដាយខ្លះខ្លះក៏មិនសូវខ្វល់ខ្លះក៏ស្ដាប់សោកស្ដាយក្នុងការស្ដាប់ពធអីចឹងទៅក្នុងការឃើញពីកាលដែលយើងបណ្ដោះបណ្ដាលធនធានប្រសង់អីចឹងទៅតែសម្រាប់ខ្ញុំកណាគឺគិតថានឹងលាចាសិក្ខាបទគឺស្រេចហើយគឺកំណត់ថ្ងៃហ្នឹងអត់កែប្រែគឺថ្ងៃ19ហ្នឹងឯងប៉ុន្តែគោលការណ៍និងគំនិតនិងអ្វីដែលជាចក្ខុវិស័យបន្តទៅមុខទៀតរបស់ខ្ញុំកណានិងរបស់ព្រះអង្គគ្រូចារិកាព្រមទាំងព្រះសង្ឃគ្រប់អង្គថ្នាក់ដឹកនាំពួកយើងនៅតែមានគោលការណ៍នឹងទាំងអស់គ្នាដដែលដូចគ្នាដដែលគោលការណ៍ទំនប់បំរុងឧបត្ថម្ភទ្រទ្រង់ហើយនឹងបដិបដាលនឹងដដែលអញ្ចឹងទោះបីជាខ្ញុំកណាទៅជាក្រហោះណែដូចព្រះអង្គបានឃើញស្រេចទៅជាក្រហោះអញ្ចឹងក៏ខ្ញុំកណាមិនបានបោះបង់ទីកន្លែងនេះចោលដែរខុសពីក្រហោះផ្សេងមួយចំនួនតូចទេដែលសឹកទៅគឺត្រូវមិនបានខ្វល់ខ្វាយព្រោះគិតថាមិនមានភារកិច្ចកតបកិច្ចអីនៅក្នុងវត្តអញ្ចឹងទៅគាត់សឹកទៅគាត់ទៅបាត់ទៅប៉ុន្តែខ្ញុំកណាសឹកទៅមែនប៉ុន្តែខ្ញុំកណានៅតែមានវត្តមាននៅក្នុងវត្តហ្នឹងឯងការងារមានធ្វើក៏ធ្វើទៅរួចទំនេរពីការងារគឺមានតែវត្តហ្នឹងឯងហើយក៏ខ្ញុំកណាមិនមានបំណងថាទៅហើយគឺទៅឲ្យបាត់ឈឹងហ្មងកុំចូលវត្តហ្មងអត់ទេនឹងខ្ញុំកណាបានពិគ្រោះជាមួយនឹងក្រុមរបស់ខ្ញុំកណាពីមុនណាគឺជាប្រសង់ដូចគ្នាឥឡូវយើងហៅជាក្រុមអញ្ចឹងចុះព្រោះទឹកដីទីកន្លែងនេះជាកន្លែងដែលខ្ញុំកណាបានមានអនុស្សាវរីយ៍ច្រើនពេលដែលយើងនៅរៀនដូចគ្នានៅដូចព្រះអង្គតូចៗចឹងណាហើយមានគុណសម្រាប់កណាចឹងហើយបានខ្ញុំកណាប្រមូលអតីតសិស្សដែលធ្លាប់នៅទីនេះហ្នឹងមកជួយការងារបង្កើតឡើងនៅសាលាសាជាថ្មីព្រោះសាលាមានចាស់ប៉ុន្តែពួកខ្ញុំកណាហ្នឹងបង្កើតសាជាថ្មីកាលនោះលបងអាចារ្យទួតឈុនគាត់ជាប្រធេរៈមកព្រះអង្គដែលមិនតាន់សឹកក៏ជាគ្រូសូត្រស្ដាំនៅវត្តនេះហើយខ្ញុំកណាកាលនោះគឺនៅជាភិក្ខុធម្មតាឬក៏នៅជានេនដើរទេសនាជាមួយបងអាចារ្យទួនឈុនទាំងឯងកាលនោះប៉ុន្តែក្រោយមកដោយគិតថាជាកន្លែងមានគុណពេលដែលទៅដល់ភ្នំពេញហើយមានឈ្មោះរបស់សម្លេងខ្លះញាតិញោមស្គាល់ក៏ត្រឡប់មកកន្លែងហ្នឹងព្រោះជាទីកន្លែងដែលមានគុណសម្រាប់ខ្ញុំកណាពីអតីតកាលមកឥឡូវខ្ញុំកណាបានបកបកើតឡើងទាំងអស់អង្គនេះទាំងវិគុណម្ចាស់គ្រូចារិកាភិនវុធីវិគុណម្ចាស់គ្រូចារិកាលៀងសំណាងភ្នំជីសូ នៅព្រះអង្គកុំគិតថាដេគុណលោកគ្រូចារិកាភ្នំជីសូហ្នឹងអត់មានឧបការៈពួកខ្ញុំកណាកាលនោះមានតែ4 5 6អង្គទេហ្នឹងហើយតែឥឡូវនេះក៏លាចាកសិក្ខាបទអស់ហើយនៅសល់តែដេគុណចារិកាប្រាសាទនាងខ្មៅដេគុណចារិកាភ្នំជីសូនិងដេគុណចារិកាវត្តស្លារោមតែក្រៅពីហ្នឹងមានលោកគ្រូជាដើមហ្នឹងគឺទៅអស់ហើយប៉ុន្តែពួកខ្ញុំកណា5 6អង្គហ្នឹងឯងដែលសម្រេចគ្នាថាមកទីហ្នឹងប្រមូលគ្នាខ្ញុំកណាជាប្រធានពួកខ្ញុំកណាជាអ្នកផ្ដើមគំនិតដើម្បីប្រមូលអតីតសិស្សមកជួយការងារនៅទីនេះឲ្យទៅជាការងារថ្នាក់ដឹកនាំវត្តដើម្បីបរិងសាលាហ្នឹងឯងអត់មានតួនាទីអីទេគឺបរិងសាលាទេកាលនោះដឹកនាំសាលាហ្មង13ឆ្នាំកន្លងផុតទៅខ្ញុំកណាដល់ពេលសឹកបានមានន័យថាទីនេះគឺយើងកើតឡើង13ឆ្នាំហើយធនធានដែលយើងមានក៏យើងសម្បូរបែបដែរព្រះអង្គសិស្សមុនសឹកខ្លះឃើញថ្ងៃលោកគ្រូលាចាកសិក្ខាបទអតីតសិស្សមុនគាត់បានអញ្ជើញមកគ្រូមិនបានប្រាប់ទេខ្លះឡើងមកតាំងម៉ោង2ម៉ោង3ខ្លះមកតាំងពីណាពីណីដោយដឹងដំណឹងថាលោកគ្រូសឹកព្រឹកហ្នឹងរូតមកជាទឹកចិត្តរបស់កូនសិស្សដែលលោកគ្រូមិនបានប្រាប់តែអាចខ្សឹបខ្សៀវដឹងទៅក៏នាំគ្នាមកអញ្ចឹងសិទ្ធិអតីតហ្នឹងក៏សឹកខ្លះហើយតែអតីតខ្លះលោកមកជួយការងាររាល់ថ្ងៃហ្នឹងធ្វើជាគ្រូបកគលធ្វើជាគ្រូបង្រៀនធ្វើជាគណៈគ្រប់គ្រងអីហ្នឹងដើម្បីឲ្យកន្លែងនេះមួយជាកន្លែងបន្តវេនបន្តម៉េចអតីតសិស្សចាស់ចាស់រៀមច្បងរបស់ព្រះអង្គបានមកជួយបន្តជាគំរូសម្រាប់ព្រះអង្គក្រោយៗហ្នឹងអញ្ចឹងធនធានពីមុនយើងបានប្រើប្រាស់បានច្រើនអង្គមានគ្រូទាំងអស់សិតតែជាធនធាននៅទីនេះទេគ្រូប្រសង់ទាំងអស់ហ្នឹងលោកគ្រូព្រះអង្គគ្រូអីហ្នឹងហើយនឹងលោកគ្រូអទេសាចារ្យហ្នឹងគឺសិតតែធនធានរបស់យើងទេណាអត់មានយកមកពីក្រៅទេព្រះអង្គទាំងភាសាអង់គ្លេសទាំងភាសាបាលីទាំងភាសាខ្មែរគណិតឬក៏ស្អីស្អីហ្នឹងគឺសិតតែជាអតីតសិស្សច្បងរបស់ព្រះអង្គទេហើយខ្ញុំកណាទាំងពីរព្រះអង្គជាអាណាព្យាបាលកាលនោះណាអញ្ចឹងទាំងអស់ហ្នឹងជាអតីតសិស្សច្បងទេតែអ្នកមុនហ្នឹងឃើញមកជួយអ្នកក្រោយជាគំរូសម្រាប់ព្រះអង្គខាងក្រោយហ្នឹងដើម្បីបន្តថ្ងៃក្រោយសិស្សច្បងយើងលោករៀនចប់មានការងារអីផ្សេងទៅចង់លាចាកសិក្ខាបទក៏លាចាកចុះតែយើងសិស្សប្អូនមកបន្តជួយសិស្សច្បងសិស្សច្បងទៅបាត់សិស្សប្អូនបន្តឧបមាដូចជាទំពាំងពេលដែលទំពាំងវាដុះពេញរូបពេញរាងឫស្សីហ្នឹងត្រូវបាត់តែទំពាំងហ្នឹងនឹងទៅជាឫស្សីហើយដល់ពេលទំពាំងនឹងទៅជាឫស្សីទំពាំងក្រោយនឹងដុះបន្តទៀតបន្តបន្ថែមដល់បន្ថែមមកទៅជាទំពាំងទៀតឫស្សីទៀតអញ្ចឹងយើងធ្វើបែបហ្នឹងដើម្បីយើងមានធនធានរបស់យើងនេះគ្រប់អង្គហ្នឹងដើម្បីជួយការងារបន្តសម្រាប់វត្តប្រាសាទនាងខ្មៅយើងនឹងជាកន្លែងដែលធ្លាប់មានគុណសម្រាប់គ្រប់អង្គអ្នកដែលធ្លាប់មកប្រស្រ័យគង់សិក្សារស់នៅទីនេះឆាន់បាយរបស់ពុទ្ធបរិស័ទអញ្ចឹងខ្ញុំកណាគ្រាន់តែមកបញ្ជាក់ឲ្យបានយល់គ្រប់អង្គទាំងអស់តាមពិតម្សិលមិញនេះមិនត្រូវទៅទេកណាមិនត្រូវទៅវត្តស្រុកកំណើតទេព្រោះខ្ញុំកណាបួសនៅទីនោះបួសនៅវត្តវេលវ័នសាមណេរក៏បួសនៅនោះភិក្ខុក៏ខ្ញុំកណាបួសនៅនោះអញ្ចឹងខ្ញុំកណារូតសឹកពីនេះហើយទៅឯស្រុកដើម្បីថ្វាយបង្គំព្រះនៅក្នុងទីអារាមវត្តនិងគ្រូចារិកានិងព្រះសង្ឃគ្រប់អង្គឲ្យបានដឹងថាខ្ញុំកណាលាចាកសិក្ខាបទកុំឲ្យបួសនៅទីនោះស្រាប់បើសឹកទីនេះហើយខាងនោះអត់ដឹងរឿងហ្នឹងគឺបញ្ញាប់ចឹងទេ កុំអីកុំអីនៅជួបព្រះអង្គបានយូរកណាហើយទៅតែថ្ងៃនេះយើងបានជួបគ្នាពីម្សិលមិញហ្នឹងយើងទោះបីជួបគ្នាក៏យើងអត់សូវសប្បាយចិត្តដែរខ្ញុំកណាដឹងតែខ្ញុំកណាក៏ចឹងដែរអត់សប្បាយចិត្តដែរពេលដែលជួបមុខព្រះអង្គពភៈព្រះអង្គទឹកភ្នែកជោគថ្ពាល់អញ្ចឹងក៏លោកគ្រូគ្មានកម្លាំងចិត្តនឹងធ្វើអីដែរអត់មានកម្លាំងចិត្តអញ្ចឹងសុខចិត្តចាក់ចេញឲ្យបាត់សិនតែយប់មិញឃើញតាម Facebook ឃើញតាមអីអញ្ចឹងវាខ្លួនឯងនេះអាណិតអាណិតកូនសិស្សមិនគួរកូនសិស្សវាហួសចិត្តសម្រាប់គ្រូមិនគួរប្រាប់មិនបានប្រាប់កូនសិស្សណាឃើញឃើញអញ្ចឹងហើយក្នុងនាមយើងជាកណាឧបមាពីដើមមកខ្ញុំកណាជាឪពុកជាព្រះបិតាសង្ឃពីមុនឌីគុណចារិកាជាព្រះមេតាសង្ឃអញ្ចឹងខ្ញុំកណានៅតែជាតួនាទីឪពុកចឹងឯងតែព្រះអង្គគ្រូចារិកាជាមេតាជាម្ដាយហ្នឹងឯងអញ្ចឹងអ្នកទាំងពីរពីដើមមកគឺអញ្ចឹងឥឡូវនេះក៏ខ្ញុំកណានៅតែជាឪពុកដែរគ្រាន់តែជាឪពុកឈ្មោះឧបាសកប៉ុណ្្នឹងឯងមិនបោះបង់ទៅណាទេនៅតែជាឪពុកដដែលហើយមិនមែនជាបបិតាសង្ឃទេតែក្នុងនាមដើរតួខ្លួនខ្ញុំកណាហ្នឹងជាឪពុកដដែលជាអ្នកគ្រប់គ្រងមើលថែគ្រាន់ថាពីមុនព្រះអង្គថ្វាយបង្គំខ្ញុំកណាពេលនេះខ្ញុំកណារៀនខុសពីមុនតិចហើយព្រោះត្រូវអោនលំទោនច្រើនតិចព្រោះយើងជាហិនភេទព្រះអង្គជាឧត្តមភេទណាសំបីតែកន្លែងគុំមើលលោកគ្រូនៅខាងលើលោកគ្រូកកដានៅខាងក្រោមបើនៅខាងលើដែរព្រះអង្គគង់ក្រោមចេះមិនល្អសម្រាប់កហិវិហេហ្នឹងអញ្ចឹងណាអញ្ចឹងនេះខ្ញុំកណាសូមទូលប្រកេតដូច្នេះហើយសម្រាប់ការទ្រទ្រង់ឧបត្ថម្ភផ្សេងផ្សេងញាតិញោមពុទ្ធបរិស័ទទាំងអស់តែងតែបាត់បង់ជំនឿមិនខានទេព្រោះជាប្រសក់កណាជាប្រសក់ទោះបីញាតិញោមចង់មកជួបក៏មិនដឹងថាមានន័យអីសម្រាប់ញាតិញោមដែរព្រោះដោយគាត់គិតថាមិនមែនជាបុគ្គលគួរគោរពបូជាដូចជាប្រសង់ទេអញ្ចឹងខ្ញុំកណាត្រៀមចិត្តត្រៀមកាយត្រៀមខ្លួនជាស្រេចនៅអ្វីដែលនឹងជួបនៅចំពោះមុខការអោនលំទោនការគោរពរបស់ខ្ញុំកណាមិនមែនជាប្រសង់គឺជាក្រហោះគឺខ្ញុំកណាត្រូវប្រកាន់ភ្ជាប់មួយគឺការអោនលំទោនគឺជាការថ្កុំថ្កើងអោនលំទោនគឺជាការរីករាយស្រស់ស្រាយជាទីរាប់អានរបស់អ្នកផងទាំងឡាយទាំងពួងព្រោះតែធម៌អោនលំទោនអញ្ចឹងការអោនលំទោនរមែងបានអាយុវណ្ណៈសុខៈពលៈនៅក្នុងធម៌អភិវាទនសីលេសនិច្ចំណាព្រះអង្គបានធ្លាប់សូត្រដែរមិនអញ្ចឹងហ្នឹងនៅអញ្ចឹងឯងអញ្ចឹងរហូតតែមិនបានអន់ចិត្តខូចចិត្តវិបត្តិផ្លូវចិត្តព្រោះតែយើងបដូរអរិយាប័ត្រទេព្រោះយើងជាអ្នកជ្រើសរើសផ្លូវនឹងខ្លួនឯងអញ្ចឹងតាមដំណើរហ្នឹងទៅតែបើសិនជាពុទ្ធបរិស័ទថាងលោកគ្រូកកដានៅឯណាទេទៅខ្ញុំកណាថាឥឡូវខ្ញុំនៅឯនេះឯនោះអញ្ចឹងថ្ងៃនេះប៉ុណ្ណេះទីប៉ុណ្ណេះតើលោកគ្រូទំនេរនៅវត្តទេខ្ញុំចង់ទៅផងបានជួបលោកគ្រូផងអញ្ចឹងខ្ញុំកណាក៏នៅតែសប្បាយចិត្តមកជួបគាត់នៅតែរីករាយជាមួយគាត់ព្រោះគាត់ជាអ្នកមានគុណសម្រាប់ខ្ញុំកណាហើយនិងសម្រាប់ព្រះអង្គគ្រប់អង្គក្នុងពុទ្ធសាសនាផងដែរអញ្ចឹងមិនជាពិបាកតែបើខ្ញុំកណាជាប់រវល់កិច្ចការងារក្រែងលោមបានមកតែទំនេរវត្តអារាមប្រាសាទនាងខ្មៅគឺជាទីកន្លែងសំខាន់សម្រាប់ខ្ញុំកណានឹងសូមព្រះអង្គបានជ្រាបអញ្ចឹងណាទីកន្លែងដែលសំខាន់បំផុតសម្រាប់ខ្ញុំកណាគឺវត្ត ប្រាសាទនាងខ្មៅនៅពេលដែលខ្ញុំកណាទំនេរពីកិច្ចការងារចិញ្ចឹមជីវិតព្រោះតែពេលណាដូរសម្លៀកបំពាក់ចេះហើយអស់អ្នកបូជាហើយកណាអស់អ្នកបូជាហើយអ្នកបូជាគឺគាត់មិនទុកចិត្តថាប្រសក់នឹងស្មោះសរដោយស្លៀកពាក់ស្បង់ជីវរទេតែខ្ញុំកណាព្រមទទួលបានប៉ុន្តែបើសិននេះបើសិននេះណាបើសិនពុទ្ធបរិស័ទនៅយល់ថាខ្ញុំកណាខ្ញុំបាទជាអ្នកគ្រប់គ្រងជាមួយព្រះអង្គគ្រូចារិកាចូលរួមថវិកាទ្រទ្រង់ប្រចាំខែដូចរាល់ដងអាចផ្ញើមកខ្ញុំបកណាខ្ញុំបាទដដែលក៏បានឬផ្ញើប្រគេនទៅព្រះអង្គចារិកាក៏បានមិនជាបញ្ហាឬក៏ទៅបងអាចារ្យទួនឈុនក៏បានអត់ជាបញ្ហាទេប៉ុន្តែគ្រាន់ថាប្រសក់ដូចមិនសូវស្រួលទេអញដូចមិនទុកចិត្តអាហ្នឹងក៏មិនអីទេតាមអធិស្ឋានចោះតែសម្រាប់ខ្ញុំកណាគឺនៅតែជាទីអាស្រ័យពឹងពាក់នៅក្នុងព្រះពុទ្ធសាសនាដដែលគ្រាន់ថាទីនេះមិនបានបោះបង់កន្លែងនេះចោលទេញាតិញោមក៏ដោយពុទ្ធបរិស័ទក៏ដោយឬក៏ខាងណាខាងណីក៏ដោយមានរឿងតាក់ទងនៅវត្តប្រាសាទនេះខ្មៅចង់ធ្វើចង្ហាន់ចង់កសាងអីខ្ញុំបកណាខ្ញុំបានជាអ្នកដឹងអ្នកឮក៏បានជាមួយនឹងលោកគ្រូចារិកានិងជាមួយនឹងលោកបងអាចារ្យទួនឈុនមិនជាបញ្ហាទេកណានេះសុំទូលពិតប្រកេនអញ្ចឹងហើយមួយទៀតថ្ងៃដែលបួសកលបុត្រខាងមុខនេះកណាថ្ងៃបួសកលបុត្រខាងមុខនេះពេលដែលខ្ញុំកណាមិនតាន់សឹកពុទ្ធបរិស័ទបានចូលរួមបំពោះមានឈ្មោះនៅក្នុងទិន្នន័យហ្នឹងបានច្រើនដែរតែដល់ពេលខ្ញុំកណាបានសឹកលាចាសិក្ខាបទត្រូវចូលមកខាងលោកគ្រូចារិកាចូលខាងណាក៏បានដែរអត់ជាបញ្ហាប៉ុន្តែខ្ញុំកណានៅតែជាអ្នកផ្ដើមបុណ្យជាមួយនឹងលោកគ្រូចារិកាដដែលបានន័យថាបុណ្យបំពោះកលបុត្រគឺខ្ញុំកណាជាអ្នកផ្ដើមបុណ្យលោកគ្រូចារិកាជាអ្នកផ្ដើមបុណ្យបងអាចារ្យទួនឈុនជាអ្នកផ្ដើមបុណ្យព្រះសង្ឃថ្នាក់ដឹកនាំជាអ្នកផ្ដើមបុណ្យអញ្ចឹងខ្ញុំកណាជាអ្នកផ្ដើមបុណ្យដែរមានន័យថាថ្ងៃបុណ្យបំពោះកលបុត្រគឺកណាក៏មកដែរព្រោះកណាអ្នកដើមបុណ្យមិនមកមួយថ្ងៃផងដឹងមកមួយថ្ងៃផងនៅពេលនោះអញ្ចឹងណាអញ្ចឹងកុំគិតថាអ្នកផ្ដើមបុណ្យហ្នឹងនិគុណភិនវិធីបែបរត់មិនរួចអត់ទេតាំងពីអ្នកអង្គអ្នកហ្នឹងគឺអ្នកផ្ដើមបុណ្យណាប្រាប់ញាតាបិតានាគផងគឺលោកគ្រូកកដាក៏ជាអ្នកដើមបុណ្យដែរហើយលោកគ្រូកកដាក៏តាំងនៅក្នុងវត្តនេះជាកុហកដែរតែមិនបានគង់អាស្រ័យស្នាក់នៅដូចនៅលោកអីចឹងទេគឺគ្រាន់តែចេញចូលខ្លះសម្រាប់វត្តនេះហើយនឹងកាតព្វកិច្ចការងារខ្លះបើយើងមិនធ្វើកិច្ចការខ្លះយើងមានថវិកាឯណាទ្រទ្រង់ជីវិតកណាមានដើរទេសនាបានបច្ច័យណាអត់ទេអញ្ចឹងយើងមានតែធ្វើការចិញ្ចឹមជីវិតរបស់យើងតាមសមាជីវោអ្វីដែលយើងអាចធ្វើបានតែសម្រាប់ការទំនុករងព្រះសង្ឃខ្ញុំកណាមានឈ្មោះជាអ្នកនៅទីនេះជាអាណាព្យាបាលប៉ុន្តែមិនសបោសបាយទេគឺមានតែបច្ច័យវត្តទ្រទ្រង់ជាមួយលោកគ្រូចារិកាហើយគ្រាន់ថាលោកគ្រូអាត្មាសុំបច្ច័យបងថ្លៃសាលាលោកគ្រូអត់មានទេចឹងសុំលោកគ្រូចារិកាណាកាលមុនលោកកូនសិស្សរៀនបញ្ញាបត្ររៀនអីហ្នឹងចិត្តតែមកសុំលោកគ្រូលោកគ្រូថាអីទេប្រគេន100 500 600មួយឆ្នាំប្រគេនតែឥឡូវនេះលោកគ្រូមិនមានទេអញ្ចឹងមិនអាចមកសុំលោកគ្រូបានទេ កណាតែករណីពិសេសថាបើគ្រូចារិកាមិននៅលោកគ្រូសូត្រស្ដាំលោកគ្រូសូត្រឆ្វេងអីអាចតាក់ទងបានឬក៏ខ្ញុំកណាក៏បានដែរខ្ញុំកណាដឹងរឿងហ្នឹងប្រគេនទៅលោកឲ្យបានជ្រាបតែម្ដងព្រោះបច្ច័យនេះជាបច្ច័យរបស់វត្តដើម្បីជួយព្រះអង្គរៀនសូត្ររហូតចប់បញ្ញាបត្រទៅកុំភ័យអីណាព្រះអង្គរៀនណាឆ្នាំទីប្រមាណដល់ហើយព្រះអង្គឆ្នាំទីប្រមាណហើយព្រះអង្គត្រីសង្ឃទី3ទី3ទី1ទី2អីមានទេទី1មានទេណាទី1អីក៏មានដែរកណានេះទី1ឆ្នាំទី1ព្រះអង្គឆ្នាំទី2ក៏មានដែរណាទី1ទី2ទី3ឆ្នាំទី1ទី2ទី3ហើយព្រះអង្គអនុបណ្ឌិតអត់មានទេអនុបណ្ឌិតព្រះអង្គយ៉ាកណាអញ្ចឹងព្រះអង្គរៀនឲ្យចប់បញ្ញាបត្រទាំងអស់អង្គហ្នឹងដែលត្រូវទៅរៀននៅភ្នំពេញក៏អញ្ចឹងដែរមុនរៀនឲ្យចប់កុំអាលបាក់ចិត្តរៀនអត់តាន់ចប់ឆ្នាំទី2ចង់អេលោកគ្រូសឹកហើយខ្ជិលសឹកដែរទៅការងារធ្វើបដារៀនបដាអត់ធ្វើការបដារៀនបដាអត់ទុកចិត្តទេកណាបើសួរអស់ដោយកណាហ្មងកុំឲ្យរៀនទៀតកណាអាហ្នឹងវាស្រួលតែបើថានៅរៀនហើយបដាព្រះអង្គធ្វើការបដាអត់មានកម្លាំងរៀនទេកណានេះកណាមិនមែនជាអ្នកអះអាងអីទេព្រោះកណាទៅចេញពីម្សិលមិញហ្នឹងកណាអត់ទាន់ដឹងជីវិតពិតយ៉ាងម៉េចទៅណាសំបីឲ្យស្លៀកអាវអីស្លៀកខោពាក់អាវកូនសិស្សជួយមើលពេលខ្លះអត់បានរូតលេវខោនេះផងណាលេចអាពេលដែលយើងចូលបន្ទប់ទឹកអត់ដឹងថាត្រូវដាក់ម៉េចដាក់ម៉េចនៅឆ្កងមកចប់ហ្នឹងអញ្ចឹងជីវិតពិតកណាមិនដឹងទេតែបើឆ្នាំទី1ទី2ទី3មុនរៀនឲ្យចប់ចប់ហើយព្រះអង្គចង់សឹកក៏មិនជាខាត់អីដែរដោយរាល់ដងព្រះអង្គចង់សឹកលោកគ្រូខាត់សួរធ្វើការអីរៀនចប់ហ្នឹងបានប្រាក់ខែប៉ុន្មានហើយធ្វើការអីលោកគ្រូសួរតែដល់លោកគ្រូសឹកវិញគ្មានកូនសិស្សសួរទេលោកគ្រូឯងប្រាក់ខែប៉ុន្មានបើស៊ីអីធ្វើអីកណានេះដូចកំសត់ដែរណាតែលោកគ្រូក៏មិនដឹងទៅប្រាប់កូនសិស្សមិនកូនសិស្សក៏មិនហ៊ានសួរដែរមិនហ៊ានសួរកណាថាលោកគ្រូទៅធ្វើអីគ្រាន់តែថាលោកគ្រូនេះសុំនិយាយដោយត្រង់ណាគ្រូ10ឆ្នាំជាងនេះលោកគ្រូហត់ដើម្បីធ្វើជាមលុបគ្រប់អង្គកណាទេសនាផងជួបញាតិញោមនៅវត្តផងរឿងរ៉ាវក៏ច្រើនផងចំណាយបច្ច័យទំនប់បំរុងព្រះអង្គច្រើនណាស់រស្ទើរតែទប់មិនបានសម្រាប់ព្រះអង្គគ្រប់ចំនួនណាកសាងផងស្អីមកចប់វត្តយើងណាបើមិនមានថវិកាចំណូលច្រើនយើងទៅឲ្យរួចទេចឹងបានពេលខ្លះលោកគ្រូទៅក្រៅប្រទេសលោកគ្រូទៅប្រទេសនេះប្រទេសនោះតាមការនិមន្តរបស់ញាតិញោមញាតិញោមជ្រះថ្លាធ្វើបុណ្យផ្កាយើងយកបច្ច័យអស់ហ្នឹងយកមកចាត់ចែងធ្វើការងារហ្នឹងតែវាមិនបានឲ្យជាប់មួយខែពេញមួយឆ្នាំពេញទេតែយើងបដោះបានខ្លះខ្លះហើយលោកគ្រូខ្លួនឯងនេះវាមានទម្ងន់ធ្ងន់ជាមលុបព្រះអង្គខ្ញុំកណាធ្លាប់ទេសនាតែជាមលុបមានន័យថាខ្ញុំកណាមិនក្តៅអញ្ចឹងសុំពេលវេលាអាយុ40ហើយបើងាប់បើកណាងាប់45ឬក៏50ឬក៏60ឬកណាមានអាយុច្រើនជាងនឹងទៀតកណាសុំពេលជីវិតចុងក្រោយរបស់កណាឲ្យទៅជាក្រហោះហើយធ្វើសម្រាប់ជីវិតខ្លួនឯងខ្លះអានឹងតែប៉ុណ្្នឹងទេគ្មានគោលបំណងអីទេកណាមានគោលបំណងថាអ្វីទេគឺអត់មានទេគឺជីវិតចុងក្រោយពី40ឆ្នាំនេះទៅព្រោះពីក្មេងមកនៅជីវិតលោករហូតហើយពីក្មេងមកនឹងលោករហូតចាប់ពី40នេះទៅខ្ញុំកណាយកចំណេះខ្លួនឯងមានយកអ្វីដែលខ្លួនឯងមានបុណ្យដែលខ្លួនឯងធ្វើសន្សំទុកមកយកទៅប្រើប្រាស់នៅក្នុងជីវិតជាក្រហោះវិញហើយនឹងស្គាល់រសជាតិថាជីវិតសម្រាប់ខ្លួនឯងនឹងវាយ៉ាងម៉េចព្រោះរដង បើប្រមូលអង្គមកប្រមូលបច្ច័យមកបានន័យថាសម្រាប់ព្រះអង្គអង្គបន្លែសៀងសៃពៅអីហ្នឹងទាំងអស់សម្រាប់រួមតែដល់ពេលលោកគ្រូខ្លួនឯងអត់មានឱកាសផងអញ្ចឹងសុំឱកាសតែចុងក្រោយប៉ុណ្ណឹងឯងហើយហើយទៅនេះទៅនេះមានន័យថាខ្ញុំកណាទៅវាមិនមែនជាការស្រាលបន្ទុកទេតែនៅតែបន្តនៅទីនេះគ្រាន់ថាខ្ញុំកណាវាសុំឱកាសជាជីវិតប្រសក់សិនមិនសិនទេព្រះអង្គមិនសិនទេទៅហើយតែទៅហើយមិនសិនទេគេលោចៃដន្យអីឱកាសណាល្អអីចាស់បន្តិចទៀតទៅគេលោសុំបួសអីខ្លះប៉ុន្តែមិនមែនបំណងទេព្រោះខ្ញុំកណាធ្លាប់ពោលហើយថាបើបួសបួសឲ្យឆ្អែតតែបើសឹកគឺឲ្យឆ្អែតដែរកុំមកបួសវិញបើតែមកបួសវិញប្រកាសជាគេថាហើយថាម៉េចមិនដឹងវារកស៊ីអីហ៎បើមកបួសវិញដូចខ្ញុំកណាសាកមើលសាកមកបួសវិញមើលព្រះអង្គមានទូរស័ព្ទឯងព្រះអង្គត្រីសង្ឃធំធំឃើញឃើញរុញទៅណាក៏ប៉ះគ្រូដែរមួយថ្ងៃមួយយប់ហ្នឹងប៉ះគ្រូណាប៉ះទាំងអស់សិតតែគ្រូកក្កដាទាំងអស់ចេញមកណាមានទាំងអស់ហើយគេថាសឹកទៅហ្នឹងប្រហែលជាការហើយហ្នឹងហើយប្រហែលជាមាននាងណាហើយហើយចាំតែមើលសិនទៅនាងណាដឹងហើយថាភ្លាមការភ្លាមហ្នឹងវាដូចវាមិនឃើញមើលសឹកបានមួយថ្ងៃមិនទាន់ការផងចាំមើលសិនទៅក៏លោកនាងណាទៅដឹងហើយតែគេប្រសក់ហើយមានន័យថាគេចង់បានជីវិតប្រសក់ហើយអញ្ចឹងជីវិតប្រសក់ម៉េចត្រូវមានគ្រួសារហើយមិនអញ្ចឹងកណាហើយខ្ញុំកណាមានខុសអីខ្ញុំកណាមានយកប្រពន្ធនៅលោកណាខ្ញុំកណាមានបានអីការប្រពន្ធហើយអីនៅលោកសង្ឃណាខ្ញុំកណាសឹកហើយអញ្ចឹងខ្ញុំកណាសឹកនោះមានន័យថាខ្ញុំកណាប្រើជីវិតជាក្រហោះហើយណាតែខ្ញុំកណាមិនអាចចោលទីនេះតែទម្ងន់របស់ខ្ញុំកណាមិនបានធ្ងន់ដូចមុនតែអ្វីដែលធ្ងន់គឺលោកគ្រូភិនវិធីហើយធ្ងន់ណាតែខ្ញុំកណានៅតែជាអាណាព្យាបាលនៅតែមើលថែព្រះអង្គមិនហ៊ានវាយទេប៉ុន្តែមើលថែជួយអ្វីដែលខ្ញុំកណាអាចធ្វើបានអញ្ចឹងយើងបាន300ជាង380ឆ្នាំនេះតែឆ្នាំបន្ទាប់ក្រោយពេលបួសចូលបានប្រមាណយើងយកប៉ុណ្ណឹងសិននឹងដូចគុណប្រធានការិយាល័យតើយើងចឹងចូលប្រមាណយកប៉ុណ្ណឹងសិនចាំមើលនៅពេលដែលយើងទទួលបាន380ឬ390ឬ400ដូចឆ្នាំមុនមុនហើយយើងរស់បានហើយលោកគ្រូនៅតែធ្វើការចឹងបាននោះមានន័យថាយើងជោគជ័យហើយកណាជោគជ័យហើយបើជោគជ័យ300ជាងបានរហូតយើងបន្ត300ជាងហ្នឹងរហូតដល់ពេលណាឌីគុណអស់ឱកាសដែរទៅឬក៏ឌីគុណនោះអស់ឱកាសដែរទៅហើយព្រះអង្គមានឱកាសឡើងមកព្រះអង្គអាចអាចទៅជាសិស្សច្បងមកជួយសិស្សប្អូនវិញនេះសិស្សច្បងជួយសិស្សប្អូនវិញហើយនឹងមានតំពាំងស្នងពីកណាជួនកកដាមិនមែនមានតែមួយណាជួនកកដាបើគិតទៅមាន4677អង្គជួនកកដាណាច្រើនណាស់ណា4677អង្គនេះជួនកកដាហើយได้បានកណាថានឹងជាជួនកកដាព្រោះទាំងអស់នឹងដែលធ្លាប់មកនៅទីនេះហើយចេញទៅវិញទៅនៅណាក៏ដោយគឺជាសិស្សរបស់ជួនកកដាអញ្ចឹងសិស្សរបស់ជួនកកដាមានន័យថាម៉េចមានន័យថាជួនកកដាដល់ទៅ4677អង្គបើជួនកកដា4677អង្គហ្នឹងបានតែជួនកកដា10 20អង្គមកជួយវិញ30 40អង្គមកជួយវិញក៏នៅតែកំណើតប្រាសាទនាងខ្មៅយើងមិនបាត់បង់តាណាដែរណាព្រះអង្គណានេះខ្ញុំកណាទូលពិតប្រគេននៅបានជ្រាបហើយយើងនៅបន្តរហូតទៅរហូតរហូតរហូតទៅហើយលោកគ្រូបើលោកគ្រូទៅនេះមករហូតអញ្ចឹងទៅមកតែមិនដឹងថាមកធ្វើអីទេតែលោកគ្រូឯងមកធ្វើអីហ៎មកធ្វើការងារមួយចំនួនក្នុងវត្តហ្នឹងទៅណាខ្វះអីការងារជួយប្រាប់ជួយធ្វើជួយបញ្យល់ហើយនឹងជួយ កក់ក្ដៅដែរលោកគ្រូមកដូចល្ងាចមិញលោកគ្រូមកដល់អញ្ចឹងណាឃើញលោកគ្រូមកនាំគ្នាមកអស់ព្រមព្រៀតអូលោកគ្រូមកហើយមានន័យថាខ្ញុំកណាវាសប្បាយចិត្តត្រង់ថាពេលដែលលោកគ្រូមកដល់កូនសិស្សដូចមានអារម្មណ៍ថាដូចជានឹកគ្រូណានឹកគ្រូណាអញ្ចឹងណាសប្បាយចិត្តចេញចូលបាននៅក្នុងវត្តនេះកណានេះសូមប៉ុណ្ណឹងចោះហើយចោះក៏ដូចជាជម្រាបជូនដល់ពុទ្ធបរិស័ទទាំងអស់ផងដែរដែលថាបាត់បង់ជួនកក្កដាតែមិនទៅណាទេជាគ្រោះធម្មតាតែនៅតែបន្តការងារនេះជួយអ្វីដែលអាចជួយទៅបានជានិច្ចដាច់ខាតមិនចោលប្រាសាទនាងខ្មៅត្មងនិយាយចឹងគឺមិនចោលទេហើយការនិយាយធម៌ការនិយាយធម៌ព្រានបដៅធម៌គឺមាននៅក្នុងវត្តប្រាសាទនាងខ្មៅខ្ញុំកណាអាចនិយាយបានណាអាចនិយាយបានអាចទូលមានបានវិន័យធម៌អាខ្ញុំកណាទូលមានបានយល់ទេព្រះអង្គបើខ្ញុំកណាទូលមានធម៌អាវិន័យអីអត់ប្រកែកអីទេហ៎កណាធ្វើបានអញ្ចឹងខ្ញុំកណាធ្វើបានតែក្រៅពីហ្នឹងខ្ញុំកណាមិនទៅធ្វើទេកណាសូមអនុញ្ញាតប៉ុណ្្នឹងឯងណាអញ្ចឹងសូមអរគុណព្រះកណាជាម្ចាស់គ្រប់ព្រះអង្គទាំងអស់ហើយសូមអភ័យទោសដែលលោកគ្រូបានប្រាប់ដំណឹងមុនធ្វើឲ្យព្រះអង្គភ្ញាក់ផ្អើលរហូតដល់មានការយំហូរទឹកភ្នែកព្រោះលោកគ្រូអញ្ចឹងសូមសម្រួលចិត្តឡើងវិញមិនមានអ្វីតាំងនៅជាអមតៈហើយក៏មិនមានអ្វីដែលថាសោករហូតនោះដែរយើងមានការញញឹមញញែមដាក់គ្នាតាមពិតលោកគ្រូសោកដែរមិនមែនមិនសោកទេណាសោកដែរប៉ុន្តែក្រោយពេលដែលសោកហើយធ្វើចិត្តបានបន្តទៀតមិនអីទេព្រះអង្គក៏ដូចគ្នាដែរសោកមួយផ្លែតបាត់លោកគ្រូជាប្រសង់តែស្នាមញញឹមព្រះអង្គនឹងមានឡើងវិញនៅពេលដែលលោកគ្រូនៅតែមកប្រាសាទនាងខ្មៅដដែលអញ្ចឹងណាលោកគ្រូភិនវិធីលោកគ្រូកក្កដាក៏នៅតែជាលោកគ្រូរបស់ព្រះអង្គដដែលព្រមទេព្រមទេហ្នឹងលោកគ្រូកក្កដាជាឪពុកដដែលលោកគ្រូភិនវិធីជាព្រះមេដាសន្នដដែលតែខ្ញុំកណាជាឧបាសកប៉ុណ្ណឹងឯងតែគ្រាន់ថាតាំងនាមខ្លួនឯងជាអាណាព្យាបាលដូចជាឪពុករបស់ព្រះអង្គដែរណាព្រមទេប៉ុណ្ណឹងកណាសូមអរគុណសូមអរគុណបាទសូមអរគុណគ្រូបណ្ឌិតជួនកក្កដាអញ្ចឹងព្រះអង្គស្ងប់បតីទេណាណាហើយប្រាប់ញាតិញោមរបស់ព្រះអង្គញាតិមិត្តរបស់ព្រះអង្គជាដូនជាតាអីទៅថាអីទេលោកគ្រូអត់ទៅណាទេលោកគ្រូនៅដដែលគ្រាន់តែបដូរភេទប៉ុណ្្នឹងទេហើយប្រឹងប្រែងយកចិត្តទុកដាក់រៀនសូត្រឲ្យចេះឲ្យដឹងគ្រប់អង្គក្នុងរយៈកាលជាង10ឆ្នាំមកនេះខ្ញុំកណាគិតថាព្រះអង្គទាំងអស់អង្គហ្នឹងគឺមានសំណាងជាងខ្ញុំកណាជាងលោកគ្រូជួនកក្កដាទៅទៀតព្រោះកាលពីខ្ញុំកណារៀនតាំងពីថ្នាក់បឋមសិក្សារហូតដល់រៀនមហាវិទ្យាល័យណាគឺខ្វះខាតប្រឹងប្រែងដោយខ្លួនឯងអត់មានគ្រូណាចាំជួយចាំជាចំហអីចេះអត់មានទេណាគឺរស់ដោយសារបានបានរៀនហើយរៀនអត់មានលុយរៀនសាលាល្អទៀតបឋមយើងមិនបាច់និយាយទេឥឡូវនិយាយធ្វើព្រះអង្គដែលរៀនមហាវិទ្យាល័យគ្រប់អង្គយើងគិតសម័យមើលថាជាង10ឆ្នាំដែលយើងឆ្លងកាត់ការរៀនសូត្រមកនេះបើអត់មានលោកគ្រូពីរអង្គនឹងតើយើងបានថ្ងៃនេះអត់យើងគិតតែប៉ុណ្្នឹងទៅខ្ញុំកណាមិនមែនលើកគុណសម្បត្តិយកមកអួតមកអាងអីទេតែចង់និយាយពីចំណុចដែលព្រះអង្គសំណាងជាងខ្ញុំកណាកណាកាលពីមុនស៊ូទៅលោកគ្រូជួនកក្កដាទៅតំហ៊ានរៀនសាលាដែលថ្លៃនឹងចេះទេសនាមានបច្ច័យនេះហើយទេកាលពីមុនអត់ដែលមានលុយបង់សាលាថ្លៃទេរៀនតែសាលាណាថោកថោកហើយគេបញ្ចុះភាគរយ រៀនគួរក្រៅម៉ោងក៏អត់ដែលរៀនតាមអឺសមាគមអីគេបើកបង្រៀនឲ្យចេះហើយយើងមានលុយបង់មួយវគ្គ200 300អីអត់មានសោះអត់ទេបើមានរៀនមហាវិទ្យាល័យមានត្រឹមតែមកបង់មហាវិទ្យាល័យដែលសំបានប្រឹងប្រែងបានត្រឹមតែប៉ុណ្្នឹងប៉ុណ្ណោះណាមហាវិទ្យាល័យរៀនសាលារៀនទៅលើសពី200ទៅលែងមានបង់ទៀតណាតែព្រះអង្គគ្រប់អង្គចូលរៀនមហាវិទ្យាល័យគ្រាន់តែមកដល់ថ្វាយអង្គមលោកគ្រូ3ប៉ូនលោកគ្រូសុំលុយបង់សាលាអត់ដែលសួរថារៀនមែនអត់រៀនអត់ទេអត់ដែលសួរហើយក៏អត់ដែលថាចុះព្រះអង្គឯងមិនក៏សាលាមួយនេះមិនរៀនទៅរៀននៅសាលាហ្នឹងថ្លៃសងប់ហ្នឹងអត់ដែលសោះគណៈដែលធុញទ្រាន់ឬដែលត្អូញត្អែរឿងព្រះអង្គរៀនសាលាថ្លៃហ៎ដែលអត់ទេពួកគណៈយល់គណៈដឹងថាកាលពីខ្ញុំគណៈគឺចង់រៀនសាលាល្អគណៈដឹងបតីគ្រប់អង្គក៏ចង់រៀនសាលាល្អអញ្ចឹងព្រះអង្គខ្លះរៀនសាលារូលព្រះអង្គខ្លះរៀនបឹងតបាយព្រះអង្គខ្លះរៀនបៀលប្រាយរៀនបញ្ញាសាស្ត្រហើយកាលពីមុនសាលារូលសាលាបញ្ញាសាស្ត្របឹងតបែកសាលា IFL អីហ្នឹងសុទ្ធតែជាក្តីសម័យរបស់គណៈដែលចង់រៀននៅហ្នឹងតែវាអត់លទ្ធភាពណាអត់លទ្ធភាពអត់មានលុយហ្មងតែភាពឆ្លៀវឆ្លៀសអាចមានសមត្ថភាពចូលទៅរៀនតែបញ្ញាយើងអាចរៀនបានតែយើងអត់លុយណាចឹងបានដល់ពេលមកវគ្គព្រះអង្គព្រះអង្គគ្រប់អង្គហ្នឹងឲ្យតែព្រះអង្គរៀនពិតប្រាកដពិតមែនសុំតែប៉ុណ្្នឹងឯងឲ្យតែរៀនពិតប្រាកដច្បាស់លាស់ខ្ញុំគណៈប្រគេនណាប្រគេនឲ្យទៅរៀនសាលាណាក៏ប្រគេនដែរមួយឆ្នាំ500ប្រគេន500មួយឆ្នាំ700ប្រគេន700តាមសាលាដែលព្រះអង្គស្រឡាញ់ព្រះអង្គពេញចិត្តណាអញ្ចឹងពេលនេះអង្គខ្លះគេកំពុងនៅរៀនរាប់រយអង្គគេនៅរៀននៅភ្នំពេញព្រះអង្គគ្រប់អង្គដែលនៅរៀនផងជួយការងារគ្រូផងក៏សុំតែមួយមុខទី1សាមគ្គីគ្នាស្រឡាញ់គ្នាយោគយល់គ្នាអនុគ្រោះដល់គ្នាប៉ុណ្ណឹងទី2សូមឲ្យព្រះអង្គចំណាយពេលពីការរៀនសូត្ររបស់ព្រះអង្គដែលអាចឆ្លៀតបានមកជួយមើលបងប្អូនគ្រប់អង្គបងប្អូនរបស់ព្រះអង្គគ្រប់អង្គហ្នឹងឲ្យបានរៀនសូត្រឲ្យចេះដឹងដោយព្រះអង្គមានឱកាសដោយព្រះអង្គសមត្ថភាពដោយព្រះអង្គថ្ងៃក្រោយអស់ពីព្រះអង្គទៅព្រះអង្គតូចតូចនេះនឹងមានខ្លះនឹងវិលត្រឡប់មកជួយដោយព្រះអង្គចឹងវិញណាសូមឲ្យព្រះអង្គគ្រប់អង្គនឹងរៀនប្រឹងរៀនប្រឹងសូត្រហើយព្រះអង្គគ្រប់អង្គខាងនេះចឹងដែរយើងនៅក្មេងៗក៏ចឹងដែរប្រឹងរៀនយើងមើលបងបងរបស់យើងទាំងអស់គ្នាដែលពេលនេះបងបងយើងមានសមត្ថភាពមានឱកាសរៀនសូត្រលោកប្រឹងប្រែងដើម្បីយកឱកាសហ្នឹងឲ្យបានរៀនសូត្រចេះដឹងចឹងព្រះអង្គត្រូវប្រឹងដែរណាប្រឹងដែរកុំលេងច្រើនហើយកុំរវើរវាយអីច្រើនដឹងតែពីរៀនទៅបានហើយណាស្ដាប់បានទេណាដល់រាបណាពួកកណានៅលោកគ្រូជួនកកដានៅព្រះអង្គកុំភ័យអីណាកុំភ័យអីហើយទោះបីជាពីរអង្គនេះនៅក៏នៅមានណែលោកគ្រូរបស់ព្រះអង្គគ្រប់អង្គដែលជាសិស្សប្អូនជាកូនសិស្សរបស់ខ្ញុំណាឬរាប់ថាជាសិស្សច្បងរបស់ព្រះអង្គនៅមើលការខុសត្រូវណាតែគ្រាន់តែថាសម្រាប់ពេលនេះគឺខ្ញុំកណានៅលោកគ្រូជួនកកដាក៏នៅជាអាណាព្យាបាលរបស់ព្រះអង្គចឹងសូមប្រឹងប្រែងរៀនសូត្រគ្រប់អង្គណាសូមអនុមោទនា។